សូមជម្រាបសួរកូនបងប្អូនគ្នាតាមបណ្ដាញ Facebook និង YouTube សូមប្រាំប្រទានពរសូមប្រាំប្រទានពរបន្ថែមក្នុងព្រះនាមព្រះ Yeshua Mashiach អាមែនព្រឹកថ្ងៃច័ន្ទទី30ខែ9ឆ្នាំ2024វេលាម៉ោង 10:34 នាទីពេលវេលាព្រឹកអរគុណព្រះអង្គមេរៀនថ្ងៃនេះគឺតកតងនឹងរឿងការចាប់ជាតិអូខេកូនប៉ានៅខាងកំពង់ឆ្នាំងគាត់ផ្ញើសារមកណាហើយប៉ាអានសំណួរតាមទានពងអូខេតើមនុស្សទាំងអស់ដែលបានស្លាប់ទៅតើគាត់បានចាប់ជាតិមកវិញដែរឬទេហើយបើសិនជាមនុស្សស្លាប់ទៅមិនចាប់វិញទេណាគាត់ទៅសេអញ្ចឹងហើយអ្វីបានជាមនុស្សខ្លះចាប់ជាតិហើយខ្លះទៀតក៏មានកន្លែងដៅចំណាំទៀតផងសូមប៉ាធ្វើវីដេអូខ្លីមួយដើម្បីបញ្យលឲ្យពួកគាត់បានយល់ផងអូខេការចាប់ជាតិគឺឥតមានទេណាអញ្ចឹងមុននឹងចូលទៅក្នុងប្រធានបទនៅថ្ងៃនេះគឺស្ដីអំពីការចាប់ជាតិប៉ាសូមធ្វើសេចក្តីថ្លែងទំនាយអូខេហើយកត់ចំណាំទៅអរគុណប្រងកត់ចំណាំទៅពីព្រោះឥឡូវនេះជាញឹកញយប៉ានឹងធ្វើសេចក្តីថ្លែងទំនាយហើយសូមប្រាប់ម្ដងទៀតសេចក្តីថ្លែងទំនាយនេះមិនមែនជាការបើកសម្ដែងផ្ទាល់ទេរវាងហោរាសុគិននិងព្រះទីគឺជាការបើកសម្ដែងរវាងពួកហោរាដូចគ្នាដែលមានភ្លើងដូចគ្នាដែលដើរក្នុងអំណាចដូចគ្នាហើយរឿងនឹងនឹងខ្លាយទៅជាការពិតពីព្រោះយើងដឹងក្នុងឋានវិញ្ញាណហោរានិងហោរាគាត់ព្រះអង្គអនុញ្ញាតឲ្យហោរារៀនជាមួយនឹងពួកហោរាហើយនឹងយល់អាចកំបាំងពីព្រោះព្រះអង្គមិនបើកសម្ដែងព្រះអង្គនឹងបើកសម្ដែងតាមរយៈហោរាមុននឹងការនឹងកើតឡើងមុននឹងព្រះអង្គធ្វើអ្វីមួយអូខេចំពោះទឹកដីអាមេរិកប៉ារំលឹកម្ដងទៀតគឺជាទឹកដីដែលត្រូវបណ្ដាសាព្រះអង្គកំពុងតែអង្រួនអូខេនឹងមានបញ្ហាច្រើនណាស់ហើយបញ្ហានោះគឺទី1គឺខ្វះស្បៀងនៅក្នុងផ្សារទំនើបធំៗហ្នឹងគឺខ្វះម្ហូបអាហារស្បៀងអញ្ចឹងនឹងមានបញ្ហាច្រើនណាស់ទាក់ទងរឿងហ្នឹងអសន្តិសុខរំជួយផែនដីដីហែកជា2អូខេអញ្ចឹងរឿងនឹងគឺសហរដ្ឋអាមេរិកនឹងធ្លាក់ចុះកូតមែនទែនធ្លាក់គេហៅថាសេដ្ឋកិច្ចនឹងធ្លាក់ចុះខ្លាំងមែនទែនហើយដោយសារហេតុដូច្នេះហើយបានជាព្រះអង្គអនុញ្ញាតឲ្យពួកហោរាដឹងមុនដឹងនេះដើម្បីអីដើម្បីប្រាប់ហើយបើសិនជាហោរាមិនប្រាប់មិននិយាយទេហោរាមានកំហុសមួយអញ្ចឹងបានហោរាគាត់ប្រាប់គាត់និយាយគាត់ដាស់តឿនជារឿយៗមុននឹងរឿងនឹងកើតឡើងអញ្ចឹងបើសិនជាកូនព្រះអង្គមានប្រាជ្ញាមានត្រជាចូលស្ដាប់ចុះមានន័យថាស្ដាប់ហើយប្រព្រឹត្តតាមពេលនោះនឹងបានរួចខ្លួនពិតប្រាកដបើកូនព្រះអង្គមានផ្ទះនៅស្រុកខ្មែរនៅប្រទេសក្ដៅនៅប្រទេសណាផ្សេងទៀតអាចឆ្លៀតពេលនោះភៀសខ្លួនដើម្បីសម្រាកកាយមួយផ្លេតមួយរយៈមួយខែពីរខែមួយឆ្នាំពីរឆ្នាំយើងមិនដឹងថាសេដ្ឋកិច្ចនោះថិតថេរដល់ប៉ុណ្ណាទេវាដូចធ្ងន់ធ្ងរមែនទែនសរុបអរិយឥឡូវនេះពួកកូនបងអត់មើលអត់ឃើញទេឬក៏ចាប់ផ្ដើមមើលឃើញតិចតួចប៉ុន្តែនៅឋានវិញ្ញាណមានហើយណាហើយពួកហោរាគាត់ក៏ខំប្រឹងអធិដ្ឋានសម្រាប់ជួយដល់ទឹកដីសរុបអរិយអ្នកខ្លះសួរថាគេលើកជាចម្ងល់ថាប៉ាឯងឃើញនៅកាណាដាហេតុអីនិយាយទៅរឿងអាមេរិកប្រទេសកាណាដានឹងជួបឧបសគ្គមួយគឺផ្ទះឡើងថ្លៃហើយបញ្ហាខាងអន្តោប្រវេសណា immigration អញ្ចឹងនឹងមានបញ្ហាសេដ្ឋកិច្ចនឹងមួយហើយព្រះអង្គបានបើកសម្ដែងនៅឋានវិញ្ញាណថារាជរដ្ឋាភិបាលនឹងផ្លាស់ប្ដូរឆាប់រហ័សពីមួយទៅមួយពីមួយទៅមួយសម្រាប់ទឹកដីកាណាដាដូចគេ
đôi cái lên là bay sắp bia chứ cả nè plop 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 nghe thà đọt đô đọt đô đọt đô rì rò thà vị bàn đi mình trâu rì rò thà vị bàn luôn chấm nua chế môi chế pì plop đô nhưng vì trong chân nam đi trong chân à rò hô đã chân nam cái pì bòn và phải pram bát tê Canada chụp ảnh hà hàng anh tàu bảo vệ immigration hay ảnh hà đã chấm bong thôm nú cứ tiệt sầm bài anh làng thay môi chế pì hay Canada từ tuôn nhiều được gọi từ tour chia bờ rót cào bờ tê cho từ khung bờ tê để ăn toàn miền tây sầm bài từ tour phụ kệ ní khang bờ tê Canada cứ chụp khang bánh hà rừng nằm mệt tẹn cứ tê làng thái và chia bờ rót ăn cả lại nhậu bờ tê ăn lê bờ ăn nằng bao sầm át hào ra khai khai nằm bờ tê ăn lê cứ miền hào ra khai khai trở nên chẳng bỏ sầm ăn ní phải chia sầm lấp hay chẳng hào ra khai khai nưng sầm bà mình prom prai tế rong nưng sầm lấp cháo hay rong nưng đo hốt kế chén pi thành đầy hào ra nu rom bên tại này dễ chua mua bạc lấy tu sáp à say than hay rom bên tại yok prevê hi rồi bỏ rong thôi chia một rồi bỏ rô si yo lôi yo đồng vai đặt cặp bao đào lên hừ ha miền lan miền ấy thùng động cứ hào ra bộ phê nụ hơi nâng trâu sạp ok ní chìa ca thay anh tùm nì trúc trúc đam mê con anh bạn đắng hay dân nâu bà tê Campuchia ní cứ dân sốc tì đó, ai tài nâu chóp cho mũi nâng bà ổng ok dân mình tự tuôn rôn khu ấy bà màn tì đó. Đối với tên ông lễ, nâng từ tuôn bánh hà mùi tiết cứ tức chuẩn, bạc spiền. Tình lễ tức ấy, tam đoàn tưng ấy nâng hiê chô hay nâng miên bánh hà. Ấy lâu nâng dạ toàn khởi tiền. Vẫn tới hào ra còn mới khởi hời. Nhưng chẳng hào ra khai khai, triêm khuôn sạp tự. Ok. Chẳng bà màn chân nà môn, bà ông bòn bò xâm án tức đầy Africa. Nó, hay những đấng ngày nào miên tiết, hào ra khai khai miên chả ràng. Hay thamay ní bà ông miên prêm tu xâm ra bà tế ông lê. Nó, chắc gặp hộp ông lê, bà tế ông lê. Chẳng bụ hào ra khai khai bà giặt tự. Bà mần cái bà giặt tế, nụ bà gọt dễ thật lẹ. Tức nông xích đầy sạp hạch. Ở con bạn, ok, chẳng mê riêng ở ngày này, tệ tôn nâng rưỡng chập chiệt, xong nụ phụ quát thả, ta miên ca chập chiệt ọt, trong lại thả ọt tế, cho hãy ra vây nè khá cát mò miên sạ, sạm, đấy chẳng tự, chẳng ba nâng phần dốl, ba nâng vệ nhê, ở vây tớ kể hào thá chập chiệt, nâu than vị nhiên, hay hào vây tớ, đài ả rạ xa tăng vì bà lòng, vì bóng phoàn, vì bóng cao sạch nạp xe xe, đàm bây ảo mà đúng nâng, chưa lưu ca nghĩ nâng. Đàm bây ảo khliết chăng ai, bì sạch đầy bật. Nhưng chẳng, đôi bà chờ bọn đi, rồi đợi phụ chung bấn. Kê rồng mên tại tờ bỏ bài bấn, rồi có buông xuống sàn bến, nôm à ha, xâm nén, đò chân để sạp tờ. Nhưng chẳng, rương rao nó bị dạng mạch. Chẳng phá nâng bình dối bị sạch rương nâng đạc. Ok. Mình khu nà bằng riêng tế, mình tại hào ra sọc kinh tế, bạn bằng riêng chia phía xa khmai, ôi con phá sạp hay nâng dối. Chắp chiệt. Chắp chiệt ní, cứ đòi xa khang bà Phật Sát Sá Ná, hay bà Phật Sát Sá Ná ní, cứ ra xa tăng địa bằng cạn. Ok. Chẳng kì chưa tham mà nu. Nó cá ớt, chá, chư, sạp, chỉ rương, thò mà đá. Hay cá ớt, chá, chư, sạp, chỉ rương, thò mà đá. Kì đạ bà nà xác luôn kì. Kì cá ớt hơi, kì chá hơi, kì chư hơi, kì sạp. Cứ chẳng ảnh. Hay vì xâm lên đi con môn ở cung này đọa chôm nâu khua khá ba là con khá mai đại can Phật Sát Sá Ná này. Chẳng kì chư lưu ca chạp chiệt nâng. Vì nhiên chạp chiệt.
គេភាសាខ្មែរយើងប៉ាឲ្យឈ្មោះថាវិញ្ញាណក្រុមគ្រួសារអញ្ចឹងដូចប៉ានិយាយអញ្ចឹងគ្មានគ្រូណាបង្រៀនទេគេអញ្ចឹងវិញ្ញាណក្រុមគ្រួសារនេះមិនមែនចេះតែចូលបានទេអញ្ចឹងមានមនុស្សមួយចំនួនដែលអំណោយផលក្នុងការស្នាក់នៅឬក៏នៅជាមួយវិញ្ញាណក្រុមគ្រួសារអញ្ចឹងនៅពេលណាស្ត្រីម្នាក់គាត់ពោពោះហើយកូននៅក្នុងផ្ទៃហ្នឹងមានវិញ្ញាណក្រុមគ្រួសារហ្នឹងចូលទៅក្នុងជាមួយនឹងកូនហ្នឹងនៅក្នុងពោះហ្នឹងអូខេអញ្ចឹងពេលណាកូនហ្នឹងកើតមកអញ្ចឹងវិញ្ញាណនៅក្នុងរូបសាច់កូនងាហ្នឹងបាត់ហើយអូខេអញ្ចឹងពេលកើតមកធំធាត់ដឹងក្តីអញ្ចឹងវិញ្ញាណនៅជាមួយនឹងក៏ដឹងស្គាល់ឈ្មោះស្គាល់ប្រពន្ធស្គាល់កូនស្គាល់ប្តីស្គាល់ចាស់ទុំស្គាល់បរិវេណថាស្គាល់ទាំងអស់ពីព្រោះវិញ្ញាណនឹងវិញ្ញាណក្រុមគ្រួសារនឹងបាននៅជាមួយនឹងកូនក្មេងនឹងរហូតទាល់តែសេចក្តីស្លាប់មកដល់អូខេអញ្ចឹងនៅពេលណាឧទាហរណ៍ថាម្នាក់នឹងអាយុ50ឆ្នាំស្លាប់អញ្ចឹងវិញ្ញាណក្រុមគ្រួសារនឹងក៏ដកចេញទៅដកចេញទៅប៉ុន្តែវាមានអនុស្សាវរីយ៍វាមានការចងចាំទាំងអស់ពីរឿងរបស់មនុស្សដែលកំពុងតែស្លាប់នឹងឧទាហរណ៍ថាឈ្មោះតារាចោះអញ្ចឹងពេលណាតារានឹងស្លាប់វិញ្ញាណនឹងវិញ្ញាណក្រុមគ្រួសារនឹងចេញពីតារាឧទាហរណ៍តារាអាយុ50ឆ្នាំស្លាប់ណាមានប្រពន្ធមានកូន2អញ្ចឹងស្គាល់ទាំងឈ្មោះស្គាល់ទាំងអីទាំងអស់អញ្ចឹងវិញ្ញាណនឹងចេញទៅអូខេចេញទៅណាវិញ្ញាណនឹងគឺចេញស្វែងរកអ្នកណាដែលអាចចូលទៅនៅបានអញ្ចឹងស្វែងរកមនុស្សណាវិញ្ញាណណាដែលវិញ្ញាណក្រុមគ្រួសារអាចទៅស្នាក់នៅបានឧទាហរណ៍ថារកឃើញម្នាក់នៅខាងអូស្ត្រាលីអញ្ចឹងវិញ្ញាណក្រុមគ្រួសារដែលចេញពីតារាហ្នឹងតារាស្លាប់ទៅទៅឋានរកឋានខំប្រលឹងនោះស្លាប់ហើយអត់មកវិញទេអអញ្ចឹងវិញ្ញាណក្រុមគ្រួសារហ្នឹងនឹងចូលទៅជនជាតិអូស្ត្រាលីម្នាក់អញ្ចឹងគេនិយាយអង់គ្លេសនោះតារាចេះខ្មែរណាស់អអញ្ចឹងវិញ្ញាណនោះបានចូលទៅខាងនោះកូននឹងក៏ធំធាត់ឡើងអាយុ2 3ឆ្នាំ5ឆ្នាំចាប់ផ្ដើមចេះនិយាយច្បាស់បន្តិចគេនិយាយថាខ្ញុំពីដើមខ្ញុំមានប្រពន្ធខ្ញុំមានកូនអាឃើញទេខ្ញុំមានកូន2ណោខ្ញុំស្លាប់ដោយសារគ្រោះថ្នាក់ម៉ូតូហើយម្ដាយនៅទីនោះស្មានកូននឹងរវើរវាយអីចឹងទៅហើយចេះយកកូននឹងទៅពេទ1ទៅពេទ2ទៅពេទ3អើហើយថ្ងៃមួយពេលកូននឹងធំបន្តិចឪពុកម្ដាយសម្រេចចិត្តយកកូននឹងដែលជនជាតិអូស្ត្រាលីនឹងមកលេងស្រុកខ្មែរអើមកលេងស្រុកខ្មែរក៏កូននឹងចាប់ដើមស្គាល់ភូមិនេះស្រុកនេះអីចឹងទៅហើយអ្នកស្រុកខ្មែរនិយាយថាចាប់ទៀតឃើញទេអញ្ចឹងគឺជាវិញ្ញាណក្រុមគ្រួសារទេមិនមែនតារាដែលស្លាប់ណាហើយប្រលឹងវិញ្ញាណគេនឹងទៅចាប់ទៀតជាមួយអ្នកផ្សេងនោះទេអញ្ចឹងមិនមែនអញ្ចឹងទេព្រះអង្គមានព្រះបន្ទូលថាម៉េចថាយើងស្លាប់មួយដងអញ្ចឹងបើសិនជាយើងស្លាប់មួយដងយើងអត់មានអីឯណាទៅរស់ឡើងវិញទៅចាប់ជាតិអីម្ដងទៀតហើយចាប់កំណើតអីតាណាតណីម្ដងទៀតអត់មានទេហើយបើខ្លួនឯងជឿថាព្រះគម្ពីរជាសេចក្ដីពិតព្រះបន្ទូលជាសេចក្ដីពិតអញ្ចឹងខ្លួនឯងត្រូវជឿអ្វីដែលចារទុកនៅក្នុងព្រះគម្ពីរអញ្ចឹងបើព្រះអង្គមានព្រះបន្ទូលថាមនុស្សរស់តែមួយដងហើយស្លាប់នោះយើងត្រូវជឿការនឹងអ្វីដែលយើងត្រូវចេះគឺចេះបញ្យលគេថាហេតុអីមានរឿងការចាប់ជាតិនៅលើផែនដីអញ្ចឹងថ្ងៃនេះប៉ាបញ្យលខ្លួនឯងនឹងដើម្បីខ្លួនឯងយល់នឹងអញ្ចឹងវិញ្ញាណក្រុមគ្រួសារនឹងធ្វើឲ្យមនុស្សចងចាំរឿងអតីតកាលអតីតកាលនោះគឺពីដើមឡើយវិញ្ញាណនឹងធ្លាប់នៅជាមួយនឹងតារាអញ្ចឹងស្គាល់តារានិយាយដូចតារាស្គាល់ប្រពន្ធស្គាល់កូនស្គាល់ឪពុកម្ដាយស្គាល់ភូមិស្គាល់ស្រុកហើយវិញ្ញាណក្រុមគ្រួសារនេះមិនមែនចេះតែចូលទេលុះត្រាតែបុគ្គលនឹងមានអំណោយផលក្នុងការទទួលវិញ្ញាណក្រុមគ្រួសារ
chẳng bên mà nè mình men chập chiết từng ở tê chẳng chập chiết ní ở miền tê vận tải kỳ chào chia sầm nua mũi tiệt thả bờ sân chỉ ở chập chiết tê cho hạt ấy bèn khla dâng khơi sạ sầm ô tê ho thả đà rá là bùa đài chuyên nè đòi xa ở trột sâu cần điều nó bị phạt đầy tới Nam phút nặng đầy đó là bị nhiên nâng từ chạp chết nào Australia cả máu khinh xa Nam nặng đầy bế đạn đôi chỉ xa Nam rồi bó đã ra chẳng vì nhiên krom kru xa thuộc bản vì nhiên krom kru xa thuộc ao miên xa Nam bản vì nhiên krom kru xa mình trâm thuộc ao miên xa Nam thì xong bay tại chun cao côn khá cao mộng miên tầng sai tròn phânê sai tròn đây nè cả su mình men còn tại sạ nam và trôi rư cò tập bao cái này ní rùa riêng cái này nu ở sol sầm nol ấy nè chăng ara sa tăng bình yên cầm cru sa ai thưa ban lời phi năng thừa tiền nè đôi mà nu đại kê sầm lập nâu không rồi bỏ mai cả hóm nè đại lập đòi kê vô cả sành bật phânêch hãy đầy cho hợp chùm nón. Đó là côn cát mốc khương trang cả sai những vì bật phê chỉ cả su được gọi ấy thì hãy đầy những cho hợp chùm nón đòi xài chẳng cát mốc chẳng hãy kì miên cáp nhẹ phá hãy kì thá mà nụ ní chạp chiến rồi nhé ớt thì cứ sạ đáy rồi bó nô cô ạ rạ sạ đáy rồi bó vì nhiên krom kru xa chẳng vì nhiên krom kru xa ní bóng phoan bóng lòm ao dân chưa lừa càng ngày nâng hát ấy dân đấng đôi xa bè bằng tu bóng tha mà nu cả một mùi đón xa lập mùi đón ok đôi xa dân đấng tiết thả ạ rạ xa tắng vì ai prai kỳ là thưa chi tê và đá rồi bọc bè của bạn đại ok nó không nông bè công phi, hallelujah. Ở bè côn bóng. Hallelujah. Thà khá rà bà xì rì nà măn tì rì bì xì thì. Xôm côn bóng bạc tà khá nông bè công phi, cô rừng thô tì pi. Cô rừng thô tì pi châm phục đọc muối, khó đọc buồn. Ok. Cô rừng thô tì pi châm phục đọc muối, khó đọc buồn. Hãy xếc đây nu. Mình chỉ ở trà lời chẳng tụi bây chỉ miên sạ sạ miên sạy nâng hai sạch đây nụ mình ở trà lời bố ả rạ sạ tăng có khai anh luôn thua chỉ tìm đa nây bần lưu đây chẳng bà sân chỉ ả rạ sạ tăng à prae kà la plap đô rụp riêng thua chỉ tìm đa nây bệnh bàn chẳng ở vầy vầy còn thì chia sẻ nam rồi có chồng non đây rồi có cả bật nê rồi có ti sầm qua nam mũi có vì ai thôi tập ban đại hãy pa sầm dây rừng mũi tiền nè rừng alien manu krau phục rồi có manu cai bầm pel nè bị đám pa qua tham manu cai bầm pel ấy là ní cái pra cái đồ bị vinh cái hào manu krau phục rồi có phía sau ông lấy cái hào thá alien ok mà nụ đại chỉ thả họ nâng máu nâng. Hãy phá xong pháp của này. Pụ cây nâng, cứ chia pụ ả rạ. Pụ ả rạ xả tăng. Pụ cây nâng, cứ chia pụ ả rạ. Đại viên prai cỏ lá, thua chia pro phết. Pụ ả liên. Hãy tích tiết con này nâng lư. Tích tiết con này nâng khơi nhiệt. Mình mên quan tật lư đấy. Pụ ả liên nâng nâng. Chênh một, ôi con này khơi hay miền sẽ đây chung nửa chả ná, miền con bóng chưa chả ná. Chưa đọc rầy xú, cơ hội máu có plap đô, phát cầm nứt, tôi chưa lưu bị chia sạc vậy. Hãy đứng ní, phụ hào rá có bàn bạp môn hãy. Hãy phá có nơi dây con này, chứ mùi con này dù mà đẹp. Tăng phí phá nó Canada nơi dây mà đón, nơi còn bố phá nơi dây mà đón tiết. Ây lớn ní phá nơi dây tiết, thả phụ á lý dân, rồi còn mà nụ phúc cái. Mà nụ phúc cái nè đại miền phụ nữ mồm mồm thông thông cho mọt tuổi nó nè hay cái bà thống
គឺសត្វតែជាប្រភេទពុអរៈវាមកបន្លំវាមកបន្លំវាមកបន្លំឲ្យយើងជឿទៅលើវិជាសាស្ត្រជឿលើការបច្ចេកវិទ្យាទំនើបចេះមួយចេះពីរវាធ្វើបានចុះគ្រាន់តែស្លាកស្នាមឬក៏ចំណងដៃឬក៏អីដែលកើតឡើងចំពោះកូនក្មេងនៅក្នុងផ្ទៃវាប្រកាសជាធ្វើបានវាគ្មានអីដែលធ្វើវាធ្វើមិនកើតទេប៉ុណ្ណឹងបើវាអាចប្រែក្រឡាធ្វើជាទេវតារបស់ព្រះបានបើវាអាចប្រែក្រឡាធ្វើជាប្រភេទពូជ alien មនុស្សភពផ្កាយមានបច្ចេកវិទ្យាទំនើបហោះហើរហើយប៉ាជឿថាមិនយូរមិនឆាប់ទេហើយប៉ានិយាយព្រោះប៉ាដឹងថារឿងរ៉ាវហ្នឹងនឹងកើតឡើងហើយវានឹងចេញមុខមាត់ឲ្យមនុស្សផ្អើលពេញផែនដីហើយកូនឯងនឹងឮច្រើនទៅឮច្រើនទៅនិយាយពីមនុស្សភពផ្កាយហ្នឹងគឺជាស្នាដៃនគរអរៈគឺជាស្នាដៃនគរអរៈអញ្ចឹងអត់មានរឿងការចាប់ជាតិទេអត់ទេហើយដែលកូនកើតមកចាំជាតិគឺដោយសារវិញ្ញាណគេហៅថាវិញ្ញាណក្រុមគ្រួសារហើយដែលកូនកើតមកមានស្លាកស្នាមដោយសារអីដោយសារវិញ្ញាណក្រុមគ្រួសារដែលវារស់នៅជាមួយវាដឹងអញ្ចឹងរឿងប៉ុណ្ណឹងវាធ្វើបានវាអាចប្រែកលាធ្វើជាទេវតារបស់ព្រះក៏បានវាអាចប្រែកលាធ្វើជាមនុស្សល្អក៏បានវាអាចប្រែកលាធ្វើជាមនុស្សរៀបសារក៏បានវាចង់ប្រែកលាធ្វើជាពូអាលីយ៉ែនក៏បានវាចង់ប្រែកលាធ្វើជាសត្វព្រៃព្រឹក្សាពស់កង្កែបត្រីក៏បានវាធ្វើបានទាំងអស់ហើយរាល់ថ្ងៃនេះយើងមើលពួកមូស្លីមណាប៉ាមិនចូលទៅក្នុងសាសនាគេទេក៏ប៉ុន្តែគេអះអាងថានៅពេលណាណាហោរ៉ាឬក៏ប្រូហ្វេតរបស់គេម៉ូហាម៉េតទៅតមកទីឋានមានទេវតាហ្គាប្រីអែលចុះមកនាំសារប្រាប់គេហើយរឿងនេះធ្វើឲ្យគេបង្កើតបានសាសនាមួយគឺមូស្លីមអញ្ចឹងយើងគិតមើលទៅចុះបើសិនជាហ្គាប្រីអែលហ្នឹងយើងគិតមើលទៅបើសិនជាGabriel នឹង Gabriel នឹងគឺជាអរសាតាំងប្រែក្រឡាធ្វើជាទេវតារបស់ព្រះហើយមនុស្សមួយចំនួនដើរតាមការបើកសម្ដែងនេះហើយរឿងនេះប៉ះយល់ថាទេវតាគេដឹងថាមកបានជួបនៅក្នុងរូងណាថ្មមួយនឹងគឺជាទេវតារបស់អរាសាតាក់ដែលប្រែក្រឡាធ្វើជាទេវតាគេហើយនាំសារមកដើម្បីឲ្យមានបង្កបង្កើតសាសនាមួយថ្មីគឺសាសនាមូស្លីមពីដើមគឺសាសនាដាអូខេគេរងចាំព្រះមេស៊ីបន្ទាប់មកសាសនាយូដាគឺមានគឺសាសនា3-400ឆ្នាំក្រោយបានឃើញមូស្លីមឃើញអត់អញ្ចឹងអរៈធ្វើបានយើងមើលខាងព្រះពុទ្ធសាសនាណាព្រះពុទ្ធសាសនាគេរៀនសមាធិអញ្ចឹងគេសមាធិទៅគេដឹងគេចេះគេដឹងគេចេះគេដឹងគេចេះគេហៅថាញៀនគេអញ្ចឹងអរៈសាតាំងធ្វើឲ្យបានគេចេះមែនអញ្ចឹងមនុស្សមួយចំនួនដើរតាមពុទ្ធសាសនាខ្លួនទីពឹងខ្លួនឧទាហរណ៍ដល់ប្រអងថាអត់ខ្លួនទីពឹងព្រះធ្វើអត់បាត់បាត់ប្រអងថាបាត់អាចធ្វើអត់ទំនាក់ជាប្រិយគុំដល់ទៀតប៉ុណ្ណាពុទ្ធជាយ៉ាងនេះព្រះតែធ្វើតែអាមែន
អញ្ចឹងអរសាតាំងធ្វើបានហើយបន្តិចទៀតនេះគេនឹងជឿទៅលើវិទ្យាសាស្ត្រគេនឹងជឿលើ AI Artificial Intelligence អូខេ L'intelligence artificielle ភាសាបារាំងអញ្ចឹង AI នេះយើងរស់នៅគ្រាចុងក្រោយហើយ AI នេះនឹងដើរតួសំខាន់ណាស់សម្រាប់នគរអរ៉ាក់នឹងមានមនុស្ស Hybrid ពាក់កណ្ដាលមនុស្សពាក់កណ្ដាលយន្តស្នាដៃរបស់អរ៉ាក់ហើយគេនឹងនាំមនុស្សមួយចំនួនឲ្យជឿលើវិជាសាស្ត្រកុំជឿលើព្រះយេស៊ូវអញ្ចឹងនិយាយនេះចេះតែវែងឆ្ងាយទៅប៉ះចង់ពន្យល់ថាអរសាតាំងវាបំភាន់មនុស្សថាមានការចាប់ជាតិហើយការពិតមិនទេវាបញ្ជូនវិញ្ញាណក្រុមគ្រួសារដើម្បីធ្វើការងារហ្នឹងដើម្បីបំភាន់មនុស្សឲ្យជឿលើគោលលទ្ធិមួយឬក៏សេចក្តីជំនឿមួយទៀតថាមានការចាប់ជាតិអញ្ចឹងមនុស្សម្នាអ្នកខ្លះប្រញាប់ស្លាប់ប្រញាប់ទៅលោតប្រញាប់ចងកប្រញាប់លេបថ្នាំសម្រាប់ខ្លួនដើម្បីទៅចាប់ជាតិមួយទៀតនឹងសិតតចាញ់អូបាយកលរបស់អរៈរបស់វិញ្ញាណដែលធ្វើឲ្យកូនព្រះអង្គយល់គេថាចាប់ជាតិគឺវិញ្ញាណក្រុមគ្រួសារអញ្ចឹងការភ្នត់កំណត់នេះដកជាប់នៅខាងពុទ្ធសាសនាហ្នឹងចឹងបិណ្ឌមនុស្សភាកច្រើនគិតខ្លីណាគិតខ្លីហ្នឹងទៅចងកគិតខ្លីហ្នឹងទៅលោតទឹកគិតខ្លីហ្នឹងលេបថ្នាំគិតខ្លីហ្នឹងអាដៃអាជើងអាងអីអាងថាខ្ញុំស្លាប់ទៅខ្ញុំផុតទុកឯងហើយខ្ញុំទៅចាប់ជាតិកន្លែងមួយថ្មីចាញ់បោកអរៈហើយតែស្លាប់ហើយទៅកន្លែងវេទនាហើយគឺឋានឃុំប្រលឹងមនុស្សស្លាប់ហើយវាធ្វើបាបអញ្ចឹងពីថ្ងៃនេះតមុខឈប់ចាញ់បោកវាទៅដោយរឿងបោះបាយបិណ្ឌបោះឲ្យអ្នកណាបោះឲ្យវិញ្ញាណមិនឲ្យវិញ្ញាណដូនតាទេគឺឲ្យពួកវាស៊ីចុកនឹងឯងហើយវាមកបន្លំធ្វើវាយករូបរាងធ្វើដូចជាដូនជីតាជួនកាលអ្នកខ្លះឮសំឡេងអ្នកខ្លះឃើញរូបថាអូជីខ្ញុំឃើញខ្មោចខ្ញុំឃើញព្រលឹងវាមកយករើសបាយបិណ្ឌសិតតែជារូបភាពសិតតែជាស្នាដៃរបស់អរៈសាតាំងណាដូចថ្មីថ្មីនេះប៉ាបានបង្រៀនពីវិញ្ញាណអឈួនណា Halloween ដែលមានវិញ្ញាណដែលគេយល់ឃើញថាអរៈសាតាំងនឹងប្រលែងខ្មោចប្រលែងអីមកដើរពេញភូមិពេញអីអត់ទេឈប់ជឿវាទៅការបង្រៀនដល់ខុសឆ្គងនេះធ្វើកូនឯងឃ្លាតឆ្ងាយពីសេចក្តីពិតឆ្ងាយពីព្រះយេស៊ូវអញ្ចឹងកូនឯងរៀនមេរៀននេះឲ្យច្បាស់អត់មានការចាប់ជាតិទេគឺវិញ្ញាណក្រុមគ្រួសារដែលចាប់កំណើតជាមួយនឹងមនុស្សម្នាក់ដែលនៅក្នុងពោះហើយវាកើតមកចេញមករស់នៅជាមួយគ្នារហូតដល់មនុស្សនឹងស្លាប់ទៅពេលណាមនុស្សคลายទៅជាដីវិញទៅវិញ្ញាណនឹងរើចេញហើយទៅរកពោះមួយទៀតដែលអាចនៅជាមួយហើយមិនមែនទាំងអស់គ្នាទេដែលអាចរស់នៅជាមួយវិញ្ញាណនឹងគឺភាកតិចណាស់តិចមែនទែនដែលវិញ្ញាណចាប់ជាតិនឹងឬក៏វិញ្ញាណក្រុមគ្រួសារនឹងអញ្ចឹងវាអត់មានការចាប់ជាតិទេគឺវិញ្ញាណក្រុមគ្រួសារហើយវិញ្ញាណនឹងគ្រោះថ្នាក់ណាស់ព្រោះវាដឹងទាំងអស់វាដឹងអបាយកលព្រោះវារស់នៅជាមួយមនុស្សអញ្ចឹងបើសិនជាវិញ្ញាណក្រុមគ្រួសារនឹងចូលទៅក្នុងមនុស្សម្នាក់ហើយមនុស្សម្នាក់នឹងបានកើតជាថ្មីមានតែទទួលបុណ្យជាមួយទឹកទទួលព្រះវិញ្ញាណបោះសត់បានកើតជាថ្មីអញ្ចឹងវិញ្ញាណក្រុមគ្រួសារនឹងអត់នៅជាមួយទៀតទេចឹងដាច់ត្រឹមនឹងប៉ັດបដោយវាចេញវាទៅណាផ្សេងມັນចាំបាច់ដល់មនុស្សនឹងស្លាប់ទេអញ្ចឹងវិញ្ញាណក្រុមគ្រួសារនេះបានផ្ដាច់នៅពេលមនុស្សបានថ្វាយខ្លួនអាមែនអញ្ចឹងសង្ឃឹមថាកូនព្រះអង្គនៅខាងកំពង់ឆ្នាំងបានទទួលពរពីមេរៀននេះហើយសង្ឃឹមថាម្ចាស់ណាសំនួរចេះទៅនិយាយប្រាប់គេអូខេអញ្ចឹងវិញ្ញាណក្រុមគ្រួសារដែលធ្វើឲ្យមនុស្សវង្វេងយល់ឃើញថាគឺជាវិញ្ញាណចាប់ជាតិហើយមិនមែនទេអរគុណព្រះអង្គហើយបន្តិចទៀតកូនព្រះអង្គនឹងលឺហើយណាច្បាស់ជានិយាយពីពួក Alien មនុស្សភពផ្កាយមនុស្សក្រៅភពអីចឹងទៅអូហើយអ្នកគ្រីស្ទៀនមួយចំនួនឈូឆទៅជឿគេតាមគេអ្នកខ្លះក៏គេនិយាយថាព្រះនៃយើងនឹងគឺជាមនុស្សភពផ្កាយទេអញ្ចឹងមិនព្រះយេស៊ូវទេគឺជាពួកប្រភពមកពិភពផ្សេងជិះថាហោះ
អ្នកខ្លះក៏និយាយពីរឿងអានូណាគីអីចឹងទៅអ្នកខ្លះនិយាយពីភពមួយគេហៅ Planet X ឬក៏ភពមួយទៀត Nibirus ណាគឺជាភពមួយបន្តិចទៀតវាមកគៀកផែនដីដល់ចឹងទៅពួកវានឹងអ្នកបង្កើតវិទ្យាសាស្ត្រដល់មនុស្សដល់អីចឹងកុំធ្លាក់ទៅក្នុងសេចក្តីវង្វេងហ្នឹងនឹងគេហៅមន្តអាគមសណាមន្តអាគមសហ្នឹងគឺជាប្រភេទមន្តអាគមមួយដែលវាអូសទាញមនុស្សតាមរយៈវិទ្យាសាស្ត្រណាហើយអ្នកមន្តអាគមសមួយទៀតគឺគេយកព្រះយេស៊ូវធ្វើជាខែលដោយខាងព្រះវិហារកាតូលិកតាមពិតអត់មានព្រះយេស៊ូវនៅក្នុងហ្នឹងទេណាថាមន្តអាគមសអញ្ចឹងអរគុណព្រះអង្គសម្រាប់ម្ចាស់សំណួរអាមែនសូមព្រះអង្គប្រទានពរទាំងអស់គ្នា Holy Spirit Generation ជំនាន់នៃព្រះវិញ្ញាណបរិសុទ្ធសូមព្រះអង្គប្រទានពរបន្ថែមហើយបន្ថែមទៀតក្នុងព្រះនាមនិងព្រះគុណដ៏ខ្ពស់បំផុតគឺព្រះអម្ចាស់ព្រះ Yeshua Mashiach Amen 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 សូមព្រះអង្គប្រទានពរទាំងអស់គ្នា Hallelujah សូមកុំភ្លេចអធិដ្ឋានឲ្យហោរានិងបងប្អូនយើងដែលកំពុងធ្វើការងារព្រះអង្គឲ្យបានប្រកបទៅដោយប្រពរនិងប្រគុណនៃព្រះយើងអធិដ្ឋានឲ្យគ្នាទៅវិញទៅមកដោយព្រះអង្គបានប្រាប់ឲ្យយើងធ្វើអធិដ្ឋានសម្រាប់ប្រទេសសហរដ្ឋអាមេរិកណាព្រោះព្រះអង្គមិនសពហាតីទេដែលមានមនុស្សស្រីកាន់កាប់ណាហើយព្រះអង្គចង់ឲ្យមានដូណាល់ត្រាំកាន់កាប់ដើម្បីឲ្យដល់គ្រាព្រះគុណទៅរឿងបញ្ហារឿងឧបសគ្គបើសិនជាដូណាល់ត្រាំគាត់កាន់អំណាចនោះនឹងជួយសង្គ្រោះដល់ទឹកដីសហរដ្ឋអាមេរិកនឹងវាហៅថាមានគ្រាព្រះគុណមួយដើម្បីស្រោចស្រង់ទឹកដីអាមេរិកបើសិនជាមនុស្សស្រីកាន់កាប់វិញវោហើយអូខេវិញ្ញាណស៊ីស៊ីបែលណាគេហៅថាស្ត្រីដែលជិះលើខ្នងសត្វនោះអញ្ចឹងសូមអធិដ្ឋានឲ្យគ្នាទៅវិញទៅមកអធិដ្ឋានឲ្យដើម្បីប្រងបានចាត់អ្នកចម្រោតមកប្រទេសកម្ពុជាយើងដែរអាមែនសូមប្រងប្រទានពរក្នុងព្រះនាមនិងព្រះគុណដ៏ខ្ពស់បំផុតគឺព្រះអម្ចាស់ព្រះយេស៊ូវម៉ាស៊ីអាមែន